ចាសសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាដែលមានចំណងជើងថាអូខ្លាកូនខ្លាមកដឹងពីសមត្ថភាពកូនប្រុសទាំង 3របស់លោកព្រៀបសវណ្ណក្នុងសិល្បៈទើបដឹងថាមិនចាញ់ឪពុកប៉ុន្មានឡើយចាំមិនដឹងចរខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបកណ្ដឹងឡាញនឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាជាការពិតណាស់ជឿជាក់ថាប្រិយមិត្តបានជ្រាបរួចមកហើយចាពីភាពល្បីល្បាញមានឈ្មោះបោះសម្លេងរបស់លោកព្រៀបសវត្តដែលជាកំពូលតារាចម្រៀងប្រុសមួយរូបចានៅក្នុងប្រទេសកម្ពុជាចាលើពីនោះតារាប្រុសរូបនេះមិនត្រឹមតែត្រូវបានមហាជនទទួលស្គាល់ពីកេរ្តិ៍ឈ្មោះ លើវិថីសិល្បៈតែម្យ៉ាងទេជាតែលោកចារូបលោកក៏ទទួលបានជោគជ័យយ៉ាងច្រើនក្នុងវិស័យជំនួញផងដែរចាដល់ឡាយទៀតសោតបើក្រឡេកមកមើលកូនប្រុសទាំង 3របស់កម្ពុជាតារាចម្រៀងខាងលើតើកំពុងតែឈរលើវិថីសិល្បៈដូចជាលោកចាមានសន្ទុះយ៉ាងខ្លាំងមិនចាញ់ចាឪពុកឡើយចាដោយពាក្យចាស់ពោលថាអូខ្លាកូនខ្លាចានោះឯង ចាជាស្ដែងផងដែរកូនប្រុសទាំង3របស់កម្ពុជាតារាចម្រៀងព្រៀបសវណ្ណចាដែលមានដូចជាសវណ្ណមនីវណ្ណសវណ្ណមនីនាងនិងសវណ្ណសិរីវុឌ្ឍចាមិនត្រឹមទទួលបានប្រជាប្រិយភាពលើការច្រៀងទេតែអ្នកទាំង3ចាមានសមត្ថភាពរួមចានិពន្ធទំនុកច្រៀងចានិងភ្លេងព្រមទាំងបានក្លាយជាតារាម៉ូដែលថតស្ពត ឲ្យក្រុមហ៊ុនមួយចំនួនទៀតផងចាមួយសវណ្ណចាមនីវណ្ណកូនប្រុសច្បងលោកព្រៀបសវណ្ណមានអាយុ23ឆ្នាំចាកូនប្រុសច្បងរូបនេះគឺជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសចាឲ្យលោកមានជំនួយផ្នែករួមនិងចាសំទោសជំនាញផ្នែករួមនិងលេងឧបករណ៍តន្ត្រីសម័យទៀតផង ចាសសវណ្ណមនីវណ្ណក៏ធ្លាប់បានចូលរួមចាថតស្ពតពាណិជ្ជកម្មមួយចំនួនផងដែរចាកូនប្រុសច្បងទី2ចាសសវណ្ណមនីនាថចាកូនប្រុសទី2លោកព្រៀបសវណ្ណចាមានអាយុ26ឆ្នាំចាបច្ចុប្បន្នលោកក៏ជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសចាដូចបងប្រុសដែរចារីឯជំនាញសិល្បៈក្រៅពីការច្រៀង សវណ្ណមនីនាថចេះរួមនឹងលេងឧបករណ៍តន្ត្រីសម័យចាចាទី3សវណ្ណមនីចាសិរីវុឌ្ឍចាកូនប្រុសពៅលោកព្រៀបសវណ្ណមានអាយុ19ឆ្នាំចាកាលពីពេលថ្មីៗកន្លងទៅនេះតារាប្រុសវ័យក្មេងរូបនេះចាក៏បានចាក់ចេញពីផលិតកម្មរស្មីហងមាសចាក្លាយទៅជាតារាចម្រៀងឯករាជ្យ ចាសសវត្តសេរីវុឌ្ឍចាមិនត្រឹមតែមានសមត្ថភាពក្នុងការច្រៀងម្យ៉ាងនោះចាគឺលោកអាចរួមនឹងលេងឧបករណ៍តន្ត្រីសម័យដោយបងបងចាលើសពីនេះចាកូនចាប្រុសពៅលោកព្រៀបសវណ្ណចារូបនេះក៏ជាអ្នកនិពន្ធទំនុកច្រៀងនិងទំនុកភ្លេងទៀតចាដោយពេលកន្លងមកលោកក៏ធ្លាប់និពន្ធចម្រៀងឲ្យចាឪពុកផងដែរចា ចាត់បាត់ខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា